អរគុណខ្ញុំបាទសូមអនុញ្ញាតគោរពអញ្ជើញបាម៉ាក់ទាំងសងខាងលោកអញ្ជើញមេត្តាអញ្ជើញក្រោកឡើងបូជាទានធូបបាទសូមគោរពអញ្ជើញបាម៉ាក់ទាំងសងខាងលើណាសូមអញ្ជើញលោកប៉ាកាន់ដងទៀនហើយម៉ាក់កាន់កែងដៃលោកប៉ាទៅតាមដែលលោកអ្នកខ្មោះលោកជួយជម្រាបទៅវាស្អាតបាទណាកាន់តាមតែគាត់ប្រាប់ទៅស្អាតបាទម៉ាក់ត្រកែងដៃប៉ាបាទអញ្ជើញបូជាចុះបាទសូមអញ្ជើញគ្រូភ្លេងថ្វាយបទសុំបុណ្យមកសូមអញ្ជើញអុចពីក្នុងបាទអុចពីក្នុងចាំតឡងផងបងគាត់ដោតធូបស្មើគ្នាបងបាទប៉ាខាងក្រៅក៏បានដែរឲ្យម៉ាក់ខាងក្នុងនោះស្អាតប៉ាចូលក្នុងអូម៉ាក់ចូលក្នុងបងស្រីចូលក្នុងមកចូលកបែហ្នឹងសិនងាកទៅខាងនោះសិនបងចូលងាកទៅប្រឆិតចេះតិចបាទព្រោះគេថតពីនោះមកបាទហើយបងងាកខាងក្រោយមកដោតធូបខាងក្រោយនេះបាទដោតហ្នឹងបងដោតហ្នឹងបាទនេះកន្លែងគេដោតធូបនោះកដាលហ្នឹងបង។ បាទអរគុណរួចហើយប៉ាម៉ាក់យកទៅអប់បាញ់ដាក់កូនអូនលើកដៃសាពះឡើងលោកប្អូនបាទប៉ាអញ្ជើញមកជាមួយម៉ាក់មកបាញ់អស់គ្នាហ្មងបាទឈរទៅហ្នឹងបាញ់ដាក់កូនណាប៉ាម៉ាក់បាទឆ្ងាយទេចាប៉ាកុំចិត្តពេកឈួលបាទឬឲ្យប៉ាម៉ាក់ឈរទៅហ្នឹងបាញ់បង្ហើទៅមុខហ្មងបាទប៉ាម៉ាក់ឈរទៅហ្នឹងមកបាញ់បង្ហើទៅចេះហ្មងមកបាទមិនបាច់ដើរទៅដល់មុខទេចូលទៅហ្នឹងមកបាញ់យកហ្មងបាញ់ច្រើនណាប៉ាហ្នឹងហើយឈ្ងុយឈ្ងប់ពេញហ្នឹងបាទអរគុណម៉ាក់បាញ់ម្ដងម៉ាក់យកទៅអប់បាញ់ម្ដងបាញ់វាត្រឹមហ្នឹងម៉ាក់បាញ់វាត្រឹមហ្នឹងទៅបាទហ្នឹងហើយត្រឹមហ្នឹងចុះហើយបាញ់ឡើងលើទៅលើទៀតបាទអរគុណរួចហើយម៉ាក់ប៉ាលោកអញ្ជើញមកអង្គុយកន្លែងដើមវិញបាទអញ្ជើញអង្គុយកន្លែងដើមវិញគូភ្លេងថ្វាយបទហោមរោងគ្រូសូមអញ្ជើញអរគុណខ្ញុំបាទសូមអនុញ្ញាតគោរពអញ្ជើញប៉ាម៉ាក់ទាំងសងខាងឯកឧត្តមលោកជំទាវអស់លោកលោកស្រីលោកលើកដៃសំពះឡើងទៅណាយើងធ្វើការយាងសកៈទេវរាជស្ដេចទេវតាលោកយើងមកកាន់ទីនេះនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈភូនតោទេវសង្ឃេយោបពុតអស់លោកព្រះអង្គទស្សបរមីសកៈទេវរាជពពួកទេវតាទាំងឡាយដ៏ចម្រើនហើយមានព្រះមហារាជាភ្នាក់ងារលោកបាលមានយោត្រកាលទាំង4រូបនោះមួយនាមធៈត្រត់ប្រកបតាមឈ្មោះត្រួតភូតទាំងអស់ថែទិសបូព៌ាពីវរលហកនយោទេវីត្រួតពួកទេវតាថែទិសតសិន3វរូបខៈទេព្រះអមរិនកំពូលអ្នកកិនថែទិសខាងលិច4កុវេរៈត្រួតយៈមិនតិចមានការតបកិច្ចថែទល់ដសូមស្ដេចលោកបាលត្រអាលចុះមករក្សាឲ្យពរយើងគ្រប់វេលាដោយក្តីសុខដុមមនោរមនីចៈជាធិរោគាបានសុខសេមសានសូមទេពទទសោលាសៈទេវឋានមានរិទ្ធចំណានសម្បើមអស្ចារ្យទោះស្ថិតលើមេឃដីព្រែកបបតាសូមអស់លោកយាត្រាមកកាន់ទីនេះដើម្បីទទួលយកនៅគ្រឿងបលីការដែលយើងខ្ញុំបានរៀបចំត្រៀបត្រានៅទីនេះស្រេចស្រាប់ហើយដល់ទីពីនេះទៀតយើងខ្ញុំក៏សូមយាងដល់ពពួកទេពបនិកមរមេឃអតរិទ្ធដ្ឋានកាមវចរសួរមានទេវតាដែលឋិនឋាន6ជាន់មានសម្ដេចសហស្នីប្រអិនកោសីជាប្រធាននិងទេវតាដែលឋិនឋាន16ជាន់មានសម្ដេចព្រះមហាព្រហ្មជាប្រធានព្រមទាំងភូមិទេវីអរុក្ខទេវីអរក្ខទេវីអាកាសទេវីទេវតាដែលស្ថិតនៅនាទីព្រៃភ្នំនិគមជនបទបរិរដ្ឋរាជធានីកំពីជលសាឬទីស្ទឹងបឹងបួជួរទន្លេកំពង់ទេឈូងឆក់ច្រកចលងដងអូឬទីខេត្តខណ្ឌពតសីមាសកលារាមវិហារប្រាង្គបស្ដោបច្ចេតីព្រះសិរីរុក្ខធាតុទេវតាទុនសាស្រុកទំនុកបំរុងគ្រប់គ្រងទូទាំងព្រះរាជាណាចក្រកម្ពុជាជាពិសេសគឺទេវតាដែលថែរក្សានៅមជ្ឈមណ្ឌល The Premier Center សែនសុខអគារអឺ អាយន្តតុ សូមអស់លោកទាំងអស់ជំរះនៅសន្តានចិត្តឲ្យបានស្អាងស្អាត យាងចាក់វិមានឋានមកកាន់ទីនេះ ដើម្បីលោកបានទទួលយកនៅគ្រឿងបលីការនៃយើងខ្ញុំបានរៀបចំត្រៀបត្រានៅទីនេះស្រេចស្រាប់ហើយ។ អស់លោកបានយាងមកទទួលយកគ្រឿងបលីការនេះហើយ សូមលោកជួយដឹងជួយឮទៅយើងខ្ញុំ សូមការអនុញ្ញាតទីដីជ័យភូមិនៅទីនេះ ដើម្បីបានរៀបពិធីមង្គលការកូនប្រុសកូនស្រីរបស់លោកអមតុង លោកស្រីជាសុភារី លោកបេគឹមវិញហៅហេត្រី លោកស្រីឡៃស៊ីមហៀង ដែលលោកបានរៀបពិធីមង្គលការកូនប្រុសកូនស្រីរបស់លោកថ្ងៃនេះ គឺជាថ្ងៃចូលរោងជ័យ ដែលមានកូនកំឡោះលោកអមកិច្ចលេង លោកបានរៀបពិធីមង្គលដល់ដំជាមួយកញ្ញាបេលីលីហៅមីចឹងទេ។ សូមសកៈទេវរាជស្ដេចទេវតាម្ចាស់ទឹកចាស់ដីគ្រប់ទិសគ្រប់ទី លោកយាងមកកាន់ទីនេះហើយ អនុញ្ញាតដល់យើងខ្ញុំបានរៀបចំពិធីមង្គលការកូនប្រុសកូនស្រីរួចហើយ ក៏លោកជួយប្រសិទ្ធិពរជ័យសិរីសួស្តីជ័យមង្គលវិបុលសុខគ្រប់ប្រការ ចម្រុងចម្រើនកើនកើតមានដល់លោកមេបាទាំង4 សម័យខ្លួនទាំងពីរ ឯកឧត្តមលោកជំទាវលោកអញ្ញាភ្ញៀវកិត្តិយសទាំងអស់ សូមជួបតែសេចក្តីសុខសេចក្តីចម្រើនជានិច្ចនិរន្តរ៍រៀងទៅ។ ដតីពីនេះទៀត យើងខ្ញុំក៏សូមគោរពយាងដល់ឥសីទាំង8ទិស មានឥសីតនរខេតាថទិសាមហាដីជូ និមន្តឥសីនាមនារត់ពាន់ពាត់បិទបាំងខាងទិសបូជាក្រមភាវនាក្រមមលោពូ ដោយព្រះពុទ្ធោទ្រង់ញាញយរតនីសីកោល័យកោទ្រង់គង់និរោធក្រោមមលុបជ្រៃថែទឿអគ្នេរេរំពៃរំពឹងជោគជ័យបតីបនិមន្តអីសីនាមមុខ4 ថែធួនចាក់គ្រឹះទិសតាក់សិនគង់ក្រោមមលុបព្រីងពណ៌ឆ្អៅឆ្អិន នៅក្បែរខេត្តខណ្ឌស្រះបោកករណីរតនីអីសីកាសបមុនីសាសរធីទិសនិរដី ក្រោមមលុបកបាស់ត្រាស់សាងសីសពសัตว์សួស្ដីក្រៃប្រំមេឃមនីរិទ្ធិរងលោកគង់ប្រថាប់មលុបជ្រៃក្រំថែរិទ្ធផ្សាពឹសទិសប្រចាំភត្រាប្រំញឹមជាប់ និមន្តអីសីសិលសមេតអង្គកណេតរៀនវេទចប់ចង្ក្រម នៅក្រោមដើមទលាប់ថែទិសពីយប់បានស្ងប់ល្អ ពលៃកោតដីសីសិទ្ធទ្រង់កាន់ទសពិតរិទ្ធរាជធរ ក្រោមលុបនៃដើមភ្លើងនាងល្អថែទឿដបវរឋានព្រះគ្រឹះអីសីល្បីមានជោគគ្រប់គ្រងសត្វលោកទិអេសាន ក្រោមដើមស្រគំសង្រួមប្រាន យើងអស់លោកមកបដិស្ថាននៅទីនេះ ដើម្បីលោកទទួលយកនៅគ្រឿងបលីការ។ លោកយាងមកទទួលយកគ្រឿងបលីការនេះហើយ សូមលោកមេត្តាជួយគាំពៀទាំងក្នុងពិធីមង្គលការនេះក្តី ទាំងការរស់នៅវែងឆ្ងាយរបស់យើងខ្ញុំទៅថ្ងៃខាងមុខទៀតក្តី សូមឲ្យយើងខ្ញុំបានជួបតែសេចក្តីសុខក្តីចម្រើន មានជ័យជំនះឈ្នះអស់មេសត្រូវ ប្រសិនបើសត្រូវមកពីមុខក៏សូមឲ្យរំលងសត្រូវ មកពីក្នុងក៏សូមឲ្យរលាយសត្រូវ នៅឆ្ងាយខ្លាយជាមិត្ត សត្រូវនៅចិត្តមិនបាច់គិតទេ សូមឲ្យបាក់បបខ្លោបខ្លាចឯកឯងចាប់ពីពេលនេះតរៀងទៅ។ ដតីពីនេះទៀត យើងខ្ញុំក៏សូមគោរពយាងដល់លោកមេតប ដែលលោកធ្លាប់ពូកែការពារស្រុកខ្មែរតាំងពីសម័យនគរភ្នំមហានគរ ក៏សូមអស់លោកយាងមកផង ដែលមានជាអាតគឺព្រះអង្គសម្ដេចព្រះកុមាររាជ ប្របាទជើងធំ ប្របាទស្ងួនក្រង ប្របាទកមលរាជ ប្របាទកងចាក់កងជុំតែនជុំពាន់ជុំអង្គជុំនាគពាន់កម្ពុជារាជ ភូមិន្ទច័ន្ទរាំងសីស្រីពេជ្របទុមវង្សាបាក់កំភ្លើងដំបូកខ្មៅដំបៅជ្រុំស្វេតឆាត់ ព្រះអង្គតូចព្រះអង្គធំភ្នំកលេនកដីកដាលបរិយអណ្ដែតសែនពាន់អ្នកពាន់ប្រពេកុមារពទសមុខ លោកតាពេជ្រមនី លោកតាដូនសបាភ្នំមិសីមនី ភ្នំស្រង់ភ្នំតាម៉ៅពេជ្រថ្មដាព្រះសូសែងទុំស្រួច ភ្នំត្រង់ភ្នំកំចាយលក្ខិណា លោកយាយសុខា លោកយាយអន្ត្រា លោកយាយផាត់សមុទ្រ លោកយាយកេសរាំងសី លោកយាយកំពុំជូក លោកយាយរនបុប្ផា លោកយាយគុណធា លោកតាឃ្លាំងមឿងនៅខេត្តពោធិ៍សាត់ លោកសចាំងបាំងបាត់នៅព្រៃភ្នំក្រំថ្មគ្រប់ទិសទី លោកតាឌីនៅប្រាសាទព្រះវិហារបជ័យចេស្តាកលាហោមគង់បាក់សីចាំក្រុងស្ដេចកនធម្មដី ព្រះបារមីនៅអង្គរវត្តអង្គរជ័យបារមី ព្រះបាទទសមៈទសមុខ ប្របាទជន់តុប ប្របាទកងជុំ លោកតាកដាញ់ធំកំពុំជោគដំមុខពោះកោះស្លាកែទួលបរិជាវិហារសួរជួមុតទលេឆ្នេរសមុទ្រជលសាមហាសាកោវិជ្ជាថោគ្រូទាំង8 ឥសីថ្លែងរដ្ឋវត្ថុស័ក្តិសិទ្ធិស្ថិតក្នុងព្រះរាជវាំង បារមីខ្លាខ្លាំងព្រះអង្គដងកៅបកៅមរកត បារមីសាកសិលោកយាយដូនពេញ លោកតាបចៅយម៉ៅពេជ្រនិល លោកតាពពកវិល លោកតាដំបងកញង តាដំបងដៃ លោកតាក្រហមក ម្ចាស់ទឹកម្ចាស់ដីគ្រប់ទិសគ្រប់ទី លោកបានយាងមកហើយ សូមលោកជួយដឹងជួយឮថ្ងៃនេះ យើងខ្ញុំមករៀបចំចូលរោងជ័យ រៀបចំសំគុំរៀបពិធីមង្គលការកូនប្រុសកូនស្រីរបស់លោកអមតង លោកស្រីជាសុភារី លោកបេគឹមវែងហៅហេត្រី លោកស្រីឡៃស៊ីមហៀង ដែលលោកបានរៀបពិធីមង្គលការកូនប្រុសកូនស្រីរបស់លោក កូនកំឡោះលោកអមកិច្ចលេង លោកបានរៀបពិធីមង្គលដល់ឧត្តមជាមួយកញ្ញាបេលីលីហៅមី។ ចឹងទេសកៈទេវរាជស្ដេចទេវតាអស់លោកមេតប ជាពិសេសគឺព្រះអង្គដងកើ លោកយាយដូនពេញ លោកតាបចៅយម៉ៅពេញ និលលោកបានយើងមកកាន់ទីនេះ ទទួលយកគ្រឿងបលីការនេះ ហើយសូមអនុញ្ញាតទីដីជ័យភូមិនេះ យើងខ្ញុំបានរៀបចំសំគុំកូនប្រុសកូនស្រី បានជាភរិយាស្វាមី ហើយជាពិសេសគឺថាភ្ញៀវអញ្ជើញមកតាំងពីម៉ោងនេះរហូតដល់ស្អែកល្ងាចយប់ អញ្ជើញមកកំសាន្តទៀត ពិសាអាហារទៀត ក៏សូមឲ្យអស់លោកបានជួបតែសេចក្តីសុខ ក្តីចំណងដំណើរទៅនឹងមករបស់ភ្ញៀវក្តី របស់ឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយស ជាពិសេសម៉ាក់ប៉ានឹងសងខាង ហើយឲ្យមានសេរីសួស្តី មកមានមង្គលជោគជ័យដល់កូនប្រុសកូនស្រី សូមបានជោគបានជ័យបានសុខចម្រើន ចាប់ពីពេលនេះតរៀងទៅ ដើម្បីជាដង្វាយថ្វាយដល់លោកមេតប។ សូមអញ្ជើញគ្រូភ្លេង លោកថ្វាយប័ណ្ណខ្លោងធំ លោកគ្រូសូមអញ្ជើញ។ ថ្វាយបត់ណាយខ្លោងធំឯលោកអាយប្រគុំអាយរៀបរាប់ អញ្ជើញលោកមេតបខ្មែរពូកែគ្រប់ចំនួន អញ្ជើញលោកមកយកដង្វាយសួយសាកដែលយើងតាំងថ្វាយ ព្រះអង្គមុនមកហើយ សុំមកឃ្លាទៀតណាព្រះអង្គ ទៅបានក្រុងវលីមាញ់ សុំមកឃ្លាទៀត យើងខ្ញុំបានប្រកាសយាងជាបន្តបន្ទាប់ជាប់ហោហែ ក៏ប៉ុន្តែស្ដេចក្រុងបាលីមិនទាន់បានយាងទេ ចឹងទេសូមអនុញ្ញាតគោរពអញ្ជើញឲ្យដំលោកជំទាវបងប្អូនមេត្តាលើកដៃសំពះសារជាថ្មីម្ដងទៀត យើងបានឱកាសយាងដល់ស្ដេចក្រុងបាលី។ ឱកាសកតមុត្តរោពោជាយ៉ាងកន្តរេវតោកសបោពុទ្ធោ បពិតអើយ រីករាយស្មោះសាន ថ្ងៃនេះថ្ងៃជាពលាបានជួបជុំសន្តានអស់ទាំងប្រុសស្រី រៀបចំបលីការអាហារចំណី សូមសុខសូមជ័យលៃលោកគ្រប់មុខ បង្អែមចំអាបរៀបតាមរបៀបចងចាំដាក់ទុក បើមានខ្វះខាតសុំតែក្តីសុខ ទៀនធុកនេះទុកជាគ្រឿងបលីការ សូមយាងស្ដេចក្រុងបលីកំដែងប្រតិពីអីសូចម្ពូទ្វីបា សូមយាងមកតតបលីការនេះណា នឹងហេងបថនីមានរិទ្ធចេស្តាទាំងនាងលក្ខណាសោយក្រិយាបូជា សូមយាងប្រមាថកងចលាំងមានអំណាចខ្លាខ្លាំង យាងបនាងសម្បទាប្រគុណគ្រូធំតួអង្គព្រំមេរជាជ័យយាច្បាស់ច្បងត្រង់រិទ្ធសកៈទេវរាជ លោកមានអំណាចអន្តនិមិត្តចក្រលោកបាលទាំង4នោះ ពិតខ្លាំងក្រៃរងរិទ្ធ សូមជ័យចេស្តាសូមអស់ត្រង់រិទ្ធពូកែពិតពិតត្រង់រិទ្ធអស់ចា លោកសចាំងបងបត់អរៈអ្នកតានៅស្រែចំការទីវាលរៀបស្មើរុកអរៈជ្រោះជ្រងព្រៃជ្រៅម៉ត់មងពោះស្រោងទៅលើគិរីបរពតទីខ្ពស់រៀបស្មើទីក្រោមទីលើជួបភ្នំនងរែក ភ្នំស្រួចភ្នំស្រង់ពួងពោះត្រយងទៀងត្រង់អាណែក នៅភ្នំក្រវាញស័ក្តិសិទ្ធពុនពេកឈើកាច់ត្របែក និងភ្នំកំចាយយាងវត្ថុស័ក្តិសិទ្ធចេស្តាពិតពិតរងរិទ្ធឆោតឆាយគ្រប់ប្រាំងប្រាសាទទាំងចិត្តទាំងឆ្ងាយ យាងព្រះនរាយនិងព្រះឥសូរ យាងព្រះបពិតនៅភ្នំអសិទ្ធ សូមសុខសម្បូរនាភ្នំសន្ទុកជ្រោះជ្រងដងអូ សម្ដេចព្រះគ្រូអង្គភ្នំគលាន យាងអង្គរិទ្ធីប្រកែពេញទីនៅអស់ដីដែនបច្ចៅខ្លាំងមឿង យាយម៉ៅតតែនគ្រប់ក្រុងភពផែនទឹកព្រៃដីគោក ព្រះកៅអង្គមរកតប្រគោអង្គទេវបុត្រឋានសួគ៌ទេវលោក កំបងដែកក្រហមក៏អញ្ជើញមកជួយចៅជួយជោគជួយឲ្យពរជ័យ ព្រះអង្គជ័យព្រះអង្គចំសេនាហែហោមតេជោកោសីកំយកទោសាសំលោកអភ័យសំរិទ្ធបារមី សុំរីកលូតលាស់ យើងខ្ញុំរៀបចំបលីការជែកនំមិនឲ្យខ្វះទាស់ មលូស្លាបារីចំណីទាំងអស់ សូមសោយផងចុះនៅគ្រឿងក្រយាអុជធូបដទៀនសច្ចាប្រណិធានប្រងព្រាតប្រងព្រាតភ្លឺថ្លា សូមទទួលយកចំណីអាហារកំណល់បូជា សូមសុខសួស្តី ថ្ងៃនេះថ្ងៃជាវេលាដំលោកមកជួបជុំសោយអាហារចំណីអាជារសឆ្ងាញ់ រៀបចំថ្មីថ្មីទាំងសពទិសទីឥតមានខ្វះអ្វី សូមយាងស្ដេចក្រុងបាលីលោកមាននាទីគ្រប់គ្រងព្រឹកព្រៃ និងហ៊ីងបថនីនេះជាសាក់សីសែបសោយចំណីរសឆ្ងាញ់ ពិសាទេវតាអិនព្រំទាំងតូចទាំងធំ សូមយាងយាត្រា សូមលោកមានបុណ្យរិទ្ធីចេស្តាទទួលបលីការសាតប្រពៃអរៈអ្នកតាហោមកងក្រឡាទាំង4នេះ នៃទេពយាយម៉ៅកចៅពិជ័យជួយចម្រើនសិរីមង្គលនេះណា សុំសែបសុំសោយបាយចំណីបង្អែមចំអាបសាច់ជ្រូកមាន់ត្រីផ្លែឈើច្រើនមុខ ខាងស្ដាំឆ្វេងដៃមលូស្លាបារីបាយសីបច្ឆាមានទាំង ទាំងខោអាវសម្ពុតស្បៃសៅកំបិតកន្ត្រៃឡាមកញ្ចក់បំភ្លឺអង្គតម្រង់កាយតាមត្រូវតាមទំនៀមសុំសុកសានត្រានខ្ញុំសូមលើកដៃបន់ស្រន់បួងសួងទេវតាសួរឋានមង្គលកើងកានឈ្នះសត្រូវបានទាំងគ្រប់ទិសទីព្រមទាំងលោកធំនាមស្ដេចក្រុងវលីនិងហ៊ីងបថនីលោកជាសាក្សីប្រគុណដ៏ធំសូមថ្វាយបង្គំលោកមានជាជ័យលោកមានចេស្តាមហារិទ្ធបារមីប្រសិទ្ធិបោជ័យប្រក់ព្រំសុខាយាងស្ដេចក្រុងវលីលោកមេរដ្ឋីសូមហោះយាត្រាទទួលគ្រឿងបូជាឆ្វេងស្ដាំនេះណាមានប្រាក់ទ្រព្យបាតបង្អែមកយាសម្ពុតហាត់5ផ្លែឈើមលូស្លារៀបចំត្រៀបត្រាទីនេះស្រេចស្រាប់សូមអស់លោកយាងមកទទួលយកគ្រឿងបលីការរួចរាល់កាលណាក៏លោកងាកក្រោយជួយប្រសិទ្ធិពរជ័យសេរីសួស្តីជ័យមង្គលវិបុលសុខគ្រប់ប្រការចម្រុងចម្រើនកើនកើតមានដល់លោកមេបាទាំង4សម័យខ្លួនទាំងពីរឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសទាំងអស់សូមលោកបានជួបតែសេចក្តីសុខសេចក្តីចម្រើនជានិច្ចនិរន្តររៀងទៅគ្រូភ្លេងថ្វាយបទកងសោយអស់លោកបានខ្សែផ្សោយរួចរាល់សកលបបោឲ្យលោកបានបន្សល់នៅពរជ័យសេរីសួស្តីជ័យមង្គលដល់កូនប្រុសកូនស្រីចឹងគ្រូភ្លេងថ្វាយបទសំពៅថយលើកដៃសាពះឡើងកូនមើលទៅមុខមួយកូនឯងចាំថ្វាយគុំពីរអ្នកស្មើគ្នាដាក់ដៃដល់ខ្នើយកូនណាតោះចាប់តាមថ្វាយគុំលើកទី1ដៃដល់ខ្នើយកូនងើបមុខឡើងវិញលើកទី2លើកទី3បាទអរគុណរួចហើយកូនរុញខ្នើយទៅមុខបន្តិចម៉ាក់ដាក់នេះចូលម៉ាក់ដាក់ចំមុខយើងអូនអូនចាំតិចទៀតបាចការទៅមុខណាអូនណាប៉ាម៉ាក់ចាំតិចទៀតបាចនឹងទៅមុខបានហើយរងបាទសូមអញ្ជើញគ្រូភ្លេងបន្តដោយបទអ៊ំទូកគ្រូសូមអញ្ជើញអីណែតាហ៊ានតាក្លែវណាលោកអើយអ្នកចៅអ្នកអ៊ំចែណាតាហ៊ានតាក្លែវកូនយើងអើយអ្នកចៅអ្នកអ៊ំអើយរៀបទូកឲ្យធំដាក់នំចំណៃណាអូណាថ្លៃណាដាក់នំចំណៃអីទូកមកយើងលឿនឡើយយកក្រយ៉ាស្ងាយឲ្យម្ចាស់ផែនដីអីទូកលូនលឿនឡើយយកក្រយ៉ាស្ងាយឲ្យម្ចាស់ផែនដីអីលោកញ៉ាអំបោះមកចងដៃអូណានៅថ្លៃកូនស្រីកូនប្រុសអើយណាអូណាថ្លៃណាជ័យយោលៀបផោធនណាអរគុណអញ្ជើញដកនឹងចេញមកសិនមកកូនបាទហើយអូនទាញខ្នើយចូលវិញកូនបាទហើយអូនលើកដៃបណ្ដំឡើងដូចមិញកូនចាំថ្វាយអង្គម3ដងតោះលើកដៃសំពះឡើងថ្វាយអង្គម3ដងកូនថ្វាយអង្គមលើកទី1 លើកទី2លើកទី3លោកអូនលោកប្រពន្ធជើងទេលោកអាចក្រោករួចទេបានណាអូនណាខ្លាចអូនឡើងទៅដួលអត់អីទេអូនអង្គុយលើគង់ឡើងអង្គុយលើកាយជើងចេះអូនហើយប្រឆិតមកទល់គ្នាបន្តិចកូនបាទកូនស្រីអង្គុយដូចបងកូនអង្គុយដូចបងបាទនឹងប្រឈរប្រអប់ជើងឡើងកូនហើយបែរមុខប្រឆិតមករកបងកូនស្រីបែរមករកបងមកមួយមួយកូនណាស្អាតអូនឆិតមុខទៅមុខវិញបន្តិចអូនស្រីអង្គុយលើកែងជើងកូនហ្នឹងមួយមួយមើលប្រឆិតទៅមុខតិចទៀតកូនស្រីអូខេបានអូនបានតិចតិចណាអូនណាលើកដៃបណ្ដំឡើងកូនតោះមើលទៅកាមេរ៉ាសឡឹងមើលមុខគ្នាយើងវិញលោកអូនដាក់ដៃវាដៃទៅមុខស្រីដាក់ដៃលើដៃបងវាបានដៃបងបាទកូនស្រីចាប់ដៃលើដៃបងបាទកាន់ដៃអូនឲ្យជាប់កាន់ឲ្យស្និទ្ធទៅអូនលោកអូនអូខេហ្នឹងក៏មើលទៅមុខសិនកូនសឡឹងមើលមុខគ្នាយើងវិញអូនស្រឡឹងមើលមុខគ្នាវិញអូនបាទកាន់ដៃប្អូនឲ្យជាប់ក្រោកឡើងទាំងពីរនាក់ស្មើគ្នាកាន់ឲ្យជាប់អូនតោះក្រោកឡើងក្រោកឡើងអូនអរគុណជួយលោកជំទាវដែលមានបរិយកាន់ដៃកូនមេដាកាន់ដៃកូនកន្លោះកាន់ដៃកូនក្រមុំទៅវិញ។